បាទសូមជម្រាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទងួនសុភត្រាសមាជិកគណៈកម្មការវគ្គព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះបាទនៅក្នុងថ្ងៃនេះយើងមានព័ត៌មានសេដ្ឋកិច្ចសំខាន់ៗទាំងនៅក្នុងប្រទេសកម្ពុជានៅក្នុងតំបន់និងជុំវិញសកលលោកបាទកុំឲ្យខាតពេលយូរសូមអញ្ជើញតាមដានទស្សនាដូចតទៅ អ <control> ្នកជំនាញនៅក្នុងវិស័យធនធានគានិងរដ្ឋវិធិបង្ហាញពីការគ្រប់គ្រងចំពោះធនធានគាជាតិដែលបានជំរុញដល់អតិថិជននិងពាណិជ្ជករឲ្យងាកមកធ្វើប្រតិបត្តិការទូទាត់តាមអនឡាញដើម្បីបងការការរីកលូតលាស់នៃជំងឺកូវីដ19លោកផលវ៉ាន់ឌីនាយកប្រតិបត្តិសមាគមមីក្រូរដ្ឋវិធិកម្ពុជាបានគូសបញ្ជាក់ប្រាប់ពីនថាស្ថិតនៅក្នុងស្ថានភាពកូវីដ19នេះខាងសមាគមមីក្រូរដ្ឋវិធិកម្ពុជាក៏បានជំរុញផងដែរទៅដល់សមាជិកសមាគមក្នុងការផ្សព្វផ្សាយជូនដល់អតិថិជន ដូចជាពាណិជ្ជករឲ្យងាកមកប្រើប្រាស់ប្រព័ន្ធ digital ឬក៏ធ្វើការទិញទួតហេរ៉ាញ់វត្ថុតាមប្រព័ន្ធ online ដើម្បីបង្ការការរេចរដានៃជំងឺ covid 19ក្នុងស្ថានភាព covid នេះគឺយើងជំរុញការប្រាប្រាស់ប្រព័ន្ធផ្សេងប្រជា digital ដើម្បីចូលរួមចំណែកកាត់បន្ថយការរេចរដាសម័យ covid 19នេះដោយសារយើងមាន lockdown យើងមិនអាចចេញទៅណាបាន ចឹងប្រព័ន្ធតូទាត់ជាតិរដ្ឋនេះគឺពេញនិយមខ្លាំងហើយគំរូកដាក់ដឹកនាំរបស់ជំនាញជាតិនៅកម្ពុជាសមាគមមីក្រូរ៉ង់ថូ រួមទាំងសមាគមធនធានផងដែរហ្នឹងគឺយើងធ្វើកិច្ចការច្រើនណាស់ដើម្បីពលឿននិងធ្វើឲ្យប្រសាបានថែមទៀតនៅសេវាទូទាត់ជា Digital ហ្នឹងហើយយើងគិតថាសេវាទូទាត់ជា Digital នេះគឺនឹងត្រូវដើរតួនាទីសំខាន់លម្ផុតហើយជាអន្តរាគពោះដែលយើងនឹងធ្វើការលើរឿងហ្នឹងហើយធ្វើឲ្យវាកាន់តែប្រសើរឡើងជាមួយគ្នានេះលោកបណ្ឌិតអិនចានីប្រធានសមាគមធនធានគីនិងជាអគ្គនាយកប្រតិបត្តិធនានគីអ៊ីសលីដាក៏បានគោះបញ្ជាក់ ថានៅក្នុងត្រីមីទី1នេះការប្រាស្រ័យសេវាហេដ្ឋារចនាសម្ព័ន្ធតាមប្រព័ន្ធឌីជីថលនៅក្នុងវិស័យធនានាគីនិងហេដ្ឋារចនាសម្ព័ន្ធមានភាពល្អប្រសើរខ្លាំងច្រើនជាពិសេសនៅក្នុងអំឡុងពេលនៃការបិទគប់នេះតែម្ដងតាមរបាយការណ៍របស់ធនានាគី Esriada ប្រតិបត្តិការទូទាត់ហេដ្ឋារចនាសម្ព័ន្ធតាមប្រព័ន្ធឌីជីថលរបស់ធនានាគី Esriada ក្នុងត្រីមីទី1នេះមានទំហំទឹកប្រាក់សរុបជាង7620លានដុល្លារកើនឡើងជាង24% ស ोम ជំរ <t festivals> ាបថាកន្លងមកប្រតិបត្តិការទូតតាមអនឡាញនេះជាទូទៅតែងយកយន្តការការប្រាស្រ័យប្រសពន៍ទូតឬផ្ទេប្រាក់តាមប្រព័ន្ធបាគងរបស់ធនធានជាតិដែលបានតបភ្ជាប់ជាមួយនឹងគ្រឹះស្ថានធនធានជាតិនិងហេររំវត្ថុនិងគ្រឹះស្ថានផ្តល់សេវាទូតសងប្រាក់នៅកម្ពុជាជាច្រើនដែលអនុញ្ញាតឲ្យអ្នកប្រាស្រ័យប្រសពន៍មានលទ្ធភាពក្នុងការធ្វើប្រតិបត្តិការទូតជាឌីជីថលបានទូលំទូលាយនិងមានប្រសិទ្ធភាពយោងតាមប្រភពពីធនធានជាតិនៅកម្ពុជាបច្ចុប្បន្នមានប្រជាជនកម្ពុជា ជាច្រើនជាង59%បានធ្វើប្រតិបត្តិការទូទាត់របស់ខ្លួនតាមប្រព័ន្ធអនឡាញលោកជំទាវជាសិរីធ្លាប់បានបញ្ជាក់ថាកម្មវិធីទូទាត់ឌីជីថលជាឧបករណ៍មួយដែលមានប្រសិទ្ធភាពក្នុងការធានានិងផ្ដល់លទ្ធភាពឲ្យបានគ្រប់ផ្នែកទាំងអស់នៅក្នុងសង្គមទទួលបានការចូលរួមប្រារព្ធសេវាធនធានគី។បច្ចុប្បន្នដើម្បីស្វត្ថិភាពរបស់ប្រជាជនកម្ពុជាដែលកំពុងតែប្រឈមនឹងការរីត្បាតនៃជំងឺកូវីដ -19 បានជំរុញឲ្យធនធានគីចិត្តនៅកម្ពុជានិងគ្រប់គ្រឹះស្ថានធនធានគីនឹង រែងវត្ថុយកចិត្តទុកដាក់លើការឈានទៅរកសង្គមដែលมันប្រើប្រាស់ក្រដាសប្រាក់